សូមក្រុមនឹងជំរាបសួរតែមិនដែលនិយមតាមដានស្ដាប់ព្រមមានចំណែនទាំងផ្សេងៗតាមបណ្ដាសង្គម បងប្អូនជាទីគោរពរាប់អានបាទលោកផៃវណ្ណៈដែលជាអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមហ្វេសប៊ុកដ៏មានឈ្មោះបោះសម្លេងមួយរូបនៅពេលថ្មីៗនេះលោកបានលើកឡើងពាក់ព័ន្ធជាមួយនឹងបញ្ហាដីធ្លីបាទដែលធ្វើឲ្យប៉ះពាល់ដល់បាទមន្ត្រីមួយចំនួនបាទពាក់ព័ន្ធជាមួយនឹងបញ្ហានេះស្រាប់តែមានបរិសុទ្ធម្នាក់បាទបានបង្ហោះសារនៅលើបណ្ដាញទំនាក់ទំនងសង្គមបាទក៏ដូចជាខមមិននៅក្នុងការឆ្លើយតបលោកព្រះបាទលោកផ
ួយនឹងជាប់ពន្ធនាគារសារជាថ្មីម្ដងទៀតបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like រាជធានីភ្នំពេញដោយអ្វីដែលប្រិយមិត្តជ្រាបរួចទៅហើយលោកផៃវណ្ណាជាអ្នកប្រាប់ប្រាប់បណ្ដាញទំនាក់ទំនងសង្គមនិងបាទអ្នកកាសែតម្នាក់ដែលមានចិត្តមនុស្សធម៌អង្គអាចក្លាហានបាទតែងតែជួយដល់បងប្អូនប្រជាពលរដ្ឋស្លូតត្រង់ដែលការរំលោភបំពានគៀបសង្កត់នឹងការធ្វើបាបអំពីសំណាក់អ្នកមានអំណាចនិងអ្នកមានប្រាក់នឹងធ្វើការរិះគន់ពីបញ្ហាអសកម្មនៅក្នុងសង្គមមួយចំនួនសកម្មភាពមនុស្សធម៌របស់លោកផៃវណ្ណៈបានធ្វើឲ្យប្រជាពលរដ្ឋពេញចិត្តពេញថ្លើមខ្លាំងនិងគោរពស្រឡាញ់លោកយ៉ាងខ្លាំងតែម្ដងចំណែកឯក៏មានមនុស្សមួយចំនួនតូចដែលប៉ះពាល់ផលប្រយោជន៍របស់ខ្លួនក៏សម្ដែងនូវការមិនពេញចិត្តបាទស្អប់លោកផៃវណ្ណៈផងដែរនឹងគំរាមលើរូបលោកជាហោហែបាទជាចុងក្រោយនេះបាទយោងទៅតាមគណនី Facebook Page ដែលមានឈ្មោះថាវណ្ណៈបាទសំទោសផៃវណ្ណៈញូបានបង្ហោះសារកាលពីប្រមាណម៉ោងមុនដោយលោកបានបង្ហោះសារនឹងមានខ្លឹមសារថាមានមុខមាត់អញ្ចឹងឯងសុទ្ធតែគំរាមយកផៃវណ្ណៈដាក់គុកម្ដងទៀតមិនដឹងថាការងារស្អីទេមិនបានជាសាហាវម្លេះមិនដឹងថារត់គេចខ្លួនទៅដល់ណាទេខ្ញុំបើគេគំរាមហែហឺនអញ្ចឹងហើយភ័យនោះភ័យភ័យរហូតដល់ញ័រផ្លោកការលើកឡើងរបស់លោកផៃវណ្ណាស្របពេលដែលមានគណនី Facebook មួយដែលបានធ្វើការគំរាមបើចំពោះលោកផៃវណ្ណាដែលលើកឡើងថាបាទដែលគណនី Facebook នោះមានឈ្មោះថាបាទធាកូកូទូចដែលបានលើកឡើងថាអាមួយនេះបាទវាគង់តែចូលគុកអូនព្រោះតែបាទពូកែតែតែស្កស្កការលើកឡើងបែបនេះបាទរហូតមកទល់នឹងពេលនេះលោកផៃវណ្ណៈលោកក៏បានឆ្លើយតបដោយអ្វីដែលខ្ញុំបាទធ្វើបានជារាប់អញ្ចឹងបាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like